យើងឃើញថាឆ្នាំនេះគឺយើងមាននិស័យយើងមកស្រង់ព្រះជាមួយគ្នាបាទយើងអាចធ្វើពិធីនេះបានដោយសារយើងមានសុខសន្តិភាពសុខភាព 100% តើបងប្អូនចង់ឲ្យពិធីនេះឆ្នាំយើងបានថាយើងក៏បានជួបគ្នាយើងមាននិស័យជាមួយគ្នាអញ្ចឹងទេបន្តពីនេះយើងនឹងចាប់ផ្ដើមធ្វើពិធីស្រង់ព្រះជាមួយគ្នាសូមជើញបាទចាប់ដើមបាទ